បាទបាទណាជម្រាបសួរបាទក៏ដូចសួស្តីទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាបាទសូមស្វាគមន៍មកកាន់ការឲ្យតម្រុយបាទនៅក្នុងថ្ងៃទី17ខែ11ឆ្នាំ2025តោះតោះពុកម៉ែបងប្អូនបាទមិនចិត្តដល់ការនៅតម្រុយស្រាប់ថ្ងៃថ្មីហ្នឹងបាទមានក៏សូមចិត្តពុកម៉ែបងប្អូនយើងបាទជួយឲ្យជួយចុច like ណាបាទ subscribe បាទសញ្ញារូបកណ្ដឹងឲ្យ admin ម្នាក់មួយម្នាក់មួយផងពុកម៉ែបងប្អូនបាទតោះឥឡូវក្នុងនេះគេមានមានតម្រុយបាទនាំមកតម្រុយពីរលេខ3លេខក៏ដូចជាអុកតុងជូនពុកម៉ែបងប្អូនយើងបាទអញ្ចឹងបើបងប្អូនយើងស្រឡាញ់គេអាចយកតលេងបានណាបាទហើយកុំភ្លេចជួយឲ្យម្ដាយម្នាក់មួយម្នាក់មួយផង អឺសម្រាប់លេខតូចយ៉ាងហ្នឹងគឺយើងមាន56 37តោះតោះពុកម៉ែបងប្អូនយើងបាទកុំភ្លេចជួយ subscribe channel ថ្មីនេះបើអត់មានម្នាក់មួយម្នាក់មួយផងពុកម៉ែបងប្អូនគ្នាបាទ86បាទក៏ដូចជា29តោះតើឥឡូវលេខតូចយើងមានដូចជា56 37 86 29អឺសម្រាប់បោះយើងលេងហ្នឹងគឺយើងលេង A B C និង D បាទគឺយើងលេងម៉ោង4កន្លះបាទល្ងាចនឹងម៉ោង6កន្លះល្ងាចបាទអញ្ចឹងបើបងប្អូនយើងក៏ឆ្លាញ់លេខតម្រុយអត់មានណាណាបាទគឺយកតលេងបានបងប្អូនបាទអត់បខំទេហើយខាងមានគឺតម្រុយទេបាទមានឲ្យតែតម្រុយទេបាទមិនមែនថាលេខច្បាស់ដឹងតែចូលដឹងតែចាំអីទេហើយស្រាប់អា3លេខគេមាន6 17បាទអា3លេខគេមាន6 17 9 53បាទស្រាប់3លេខយើងណាបាទតោះអញ្ចឹងអំពូមីយើងលេងអា3លេខគឺពុកម៉ែយើងកូនបាទគឺយើងលេងកូនបាទហើយសម្រាប់ខ្ទង់អូគឺយើងអុសខ្ទង់20ក៏ដូចជាអុសខ្ទង់30បាទគឺយើងអុសខ្ទង់20បាទអូសខ្ទង់20ក៏ដូចជាអូសខ្ទង់30បាទគឺយើងអូសពីខ្ទង់ហ្នឹងពុកម៉ែបងបាទអញ្ចឹងសម្រាប់លេខតម្រូវមានថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងទេបាទពុកម៉ែបងយើងអាចមើលនៅខាងលើហ្នឹងបានបាទទាំងលេខតូចក៏ដូចជាលេខធំបាទទាំងអូសខ្ទង់ណាបាទពុកម៉ែបងយើងចង់លេខអូសខ្ទង់ក៏អូសបានដែរបាទគឺយើងលេខបានម៉ោង4និងម៉ោង6បាទអញ្ចឹងបើសិនពុកម៉ែបងយើងស្រឡាញ់ចូលចិត្តបាទកុំភ្លេចបាទជួយឲ្យមេដៃ Subscribe បើកសញ្ញារូបកណ្ដឹងម្នាក់មួយម្នាក់មួយផងបាទដើម្បីទទួលបាននៅវីរាល់វីដេអូថ្មីថ្មីពុកម៉ែបងបាទតែអរគុណច្រើនបាទជម្រាបលាពុកម៉ែបងប្អូនគ្នាបាទសូមជួបគ្នាបាទនៅក្នុងវីដេអូក្រោយៗទៀតអរគុណច្រើនបាទ។